ប្រទេសមីយ៉ាន់ម៉ាបានបន្តដាក់ប្រទេសក្នុងគ្រាអាសន្ន6ខែទៀត របបយោធាកំពុងកាន់អំណាចរបបប្រទេសមីយ៉ាន់ម៉ាបានពន្យាពេលជាផ្លូវការនៅការបោះឆ្នោតដែលបានសន្យារៀបចំធ្វើនៅខែសីហាឆ្នាំ2023នេះបន្ទាប់ពីរដ្ឋប្រហារឆ្នាំ2021នេះមកតាមទូរទស្សន៍រដ្ឋនៃពីដោនបានរាយការណ៍ការពីយប់ថ្ងៃច័ន្ទទី31ខែកក្កដាកត្តាចម្បងដែលធ្វើឲ្យមេដឹកនាំរបបកុម្មុយនីឧត្តមសេនីយ៍មីនអ៊ុងឡាំង ពន្យាពេលរៀបចំការបោះឆ្នោតដែលសារតែស្ថានភាពវឹកវរជាពិសេសអំពើហិង្សាបន្តពីពេញផ្ទៃប្រទេសឧត្តមសេនីយ៍មីនអងឡាំងបានយល់ថាក្នុងពេលរៀបចំការបោះឆ្នោតដើម្បីដោះលោកថ្នាំអេបអេឡូនីលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកំសាន្តយ៉ាងសម្បូរបែបឧត្តមសេនីយ៍មីនអងឡាំងបាននិយាយថាក្នុងពេលរៀបចំការបោះឆ្នោតដើម្បីឲ្យមានការបោះឆ្នោតសេរីនិងយុត្តិធម៌និងមានការបោះឆ្នោតបានដោយគ្មានការភ័យខ្លាចនោះការរៀបចំសន្ត
ប្រជាធិបតេយ្យរដ្ឋប្រហាមកជាមួយនឹងចលនាតស៊ូប្រយុទ្ធនឹងយោធានៅតំបន់ជាច្រើនបន្ទាប់ពីការបង្ក្រាបបង្ហូរឈាមលើគូប្រជែងដែលត្រូវបានថ្កោលទោសជាសកលនិងដាក់ទណ្ឌកម្មពីលោកខាងលិចឡើងវិញផ្ដួលរលំរដ្ឋាភិបាលជាប់ឆ្នោតរបស់លោកស្រីអ៊ុងសានស៊ូជីបានធ្វើឲ្យខូចទ្រង់ទ្រាយរយៈពេលមួយទសវត្សនៃកំណែទម្រង់ការចូលរួមពីអន្តរជាតិនិងកំណើនសេដ្ឋកិច្ចជាតិផងដែរ។